ថ្ងៃនេះមកព្យាបាលកូនគោដែលវាកើតជំងឺរលាកទងសួតនេះអាការៈរបស់វាហត់ហៀសម្បោរមិនសូវអឹមសូវផឹកទឹកទឹកផឹកកម្ដៅវាឡើងទៅដល់ជិត40កម្ដៅវាបងប្អូនការព្យាបាលរបស់វាមានដូចជាពពួកអង់ទីយ៉ូទិកហើយនិងពពួកដិចសាបូកជាមួយអង់ទីយ៉ូទិកថ្នាំផ្សះបូកជាមួយពេហើយកុំភ្លេចវីតាមីន12 B អង B ឌូ B12 បងប្អូនជំនួយកម្លាំងវាពួកអីវាឈឺវាអត់អឹមអត់អឹមអញ្ចឹងទៅកម្លាំងវាខ្សោយហើយកូនគោដែលបន្ទុកឲ្យយើងមើលយើងត្រូវទៅជាបាលវាគោមួយចំនួនឃើញអារោគអាការៈហត់អញ្ចឹងបានន័យថាអឺបើសិនជាប្រមាត់តែប្រមាត់ធំណាបងប្អូនវាអត់រស់ទេទោះបីយ៉ាងណាក៏វាអាចនឹងស្លាប់តែបើប្រមាត់អត់ដែតប្រមាត់អត់ធំអាហ្នឹងវាអាចឲ្យយើងព្យាបាលទៅអាចនឹងជារយៈពេលព្យាបាលរយៈពេលព្យាបាលមានទៅត្រឹមមួយអាទិត្យអីចឹងទៅហ្នឹងណាបងប្អូនយើងព្យាបាលថ្នាំចាក់អីចឹងទៅហើយល្អែងម្ចាស់ល្អែងឲ្យវាអឹមនេះឬក៏ចាក់ទឹកឲ្យតិចជាអីចឹងទៅណាហ្នឹងហើយដឹកដឹកទៅពួកអីវាលាកតងសួតវាលាកតងច្រមុះដល់វាលាកច្រមុះចឹងទៅសំបោវាហៀហើយហៀចឹងទៅវាអត់អឹមទេពួកអីវាអុកទៅវាឈឺច្រមុះវាឈឺច្រមុះវាវាអត់អឹមវាបណ្ដាលឲ្យវាសោយសោយយើងជាបាលវាយើងជាបាលរបៀបដែលយើងប្រើថ្នាំកម្លាំងឬពពួក B12 ឬក៏ពួក B complex ឬក៏ B B ជាច្រើនដែលវាមានជាតិវីតាមីនវីតាមីន C អីចឹងក៏អាចប្រើបានដែរអញ្ចឹងណាប៉ុន្តែ complex យើងប្រើនេះក៏បានដែរប៉ង់ស្ត្រឹបបូកជាមួយឌិចសាមកនេះប៉ង់ស្ត្រឹបបូកជាមួយឌិចសាមកព្រោះរលាកទងសួតរលាកផ្លូវដង្ហើមអីគឺស័ក្តិសិទ្ធណាបងប្អូនស័ក្តិសិទ្ធណាយើងប្រើពពួកអស់ហ្នឹងទៅវាស័ក្តិសិទ្ធដើម្បីឲ្យអញ្ចឹងណាយើងស្រឡាញ់សត្វត្រូវតែព្យាបាលសត្វព្រោះសត្វឥឡូវវាឡើងថ្លៃដែរហ្នឹងណាវាមានតម្លៃខ្ពស់ដែរដល់អញ្ចឹងទៅយើងចេះតែមើលជាបាលវាទៅបានថិតធំទៅក៏វាគ្រាន់បើទូលនេះគឺទូលសម្បួរទូលសម្បួរនៅឆ្ងាយពីភូមិខ្សោយមកប្រហែលជាចូលផ្លូវកាត់ហើយជា3គីឡូ4គីឡូហ្នឹងណាចេញពីភូមិខ្សោយមកណាបងប្អូនភូមិទូលសម្បួរហើយមើលស្រូវបើមើលស្រូវវិញខែនេះខែ7ដល់អញ្ចឹងវាអត់មានភ្លៀងទេស្រូវងាប់ដើមដើកន្លែងណាដែលទួលទួលវាងាប់ទៅកន្លែងណាដែលអត់ទួលគឺវាធៀបធៀបវានៅខៀវនៅរស់ទៅចឹងបានថាបានភ្លៀងមកអ្នកស្រែអហ្នឹងណាបើមិនបានភ្លៀងទេអ្នកស្រែជេរហើយជេរណាអីគេជេរមេឃជេរទេវតាជេរអីមិនព្រមភ្លៀងអ្នកស្រែគឺជេរទាំងអស់គ្នាឲ្យតែអ្នកធ្វើស្រែរាំងអញ្ចឹងទីមកម៉ែវាអត់ភ្លៀងសោះមួយម៉ែវាអត់ភ្លៀងសោះតែអញ្ចឹងឮដល់ទេវតាខាងលើណាតែអញ្ចឹងទេវតាកាត់អន់ចិត្តដោយសារមនុស្សលោកជេរអីក៏មិនហ្នឹងណាបានអត់ភ្លៀងឬមួយក៏ដល់ខែមនសុនរដូវដែលមិនទាន់ឲ្យភ្លៀងបើទេវតាមិនជួយឲ្យភ្លៀងទេច្បាស់ជាស្រូវងាប់អស់ហើយអញ្ចឹងណាហ្នឹងហើយទេវតាគូតែឲ្យភ្លៀងមកព្រោះកន្លែងនេះអត់មានបន្លាយទេឆ្ងាយណាស់អញ្ចឹងណាពីដើមយើងធ្វើស្រែខឹមទឹកភ្លៀងស៊ីហូបបាយដល់ឥឡូវយើងធ្វើស្រែសង្ឃឹមបន្លាយដែលចិនបានជីក ចង់បបរហើយព្រោះអត់នេះនោះអត់មានទឹកដល់តាមបន្លាយទេបងប្អូនអញ្ចឹងបានចាស់ចាស់ថាធ្វើស្រែសង្ឃឹមទឹកភ្លៀងហូបតែបាយហូបបាយអត់សូវបបរទេដល់សង្ឃឹមបន្លាយស៊ីបបរដូចសម័យប៉ុលពតអញ្ចឹងបងប្អូនសម័យប៉ុលពតសង្ធ្វើស្រែសង្ឃឹមបន្លាយស៊ីបបរធ្វើស្រែសង្ឃឹមទឹកភ្លៀងហូបសត្វតបាយអញ្ចឹងណាបងប្អូនមួយកូនគោហើយនេះម៉ោង11ជិត12ហើយមកជាបាលជាបាលសំមិញមួយថ្ងៃហើយម្ដងថ្ងៃនេះម្ដងទៀតចូល2ដងណាជាបាលចាក់2ជុលហើយ4ជុលទាំងអស់ថ្ងៃនេះមុខរាងស្រស់ប៉ុន្តែវាដូចថាវាសងួតសងាត់វានៅក្តៅខ្លួនអីចឹងមិនហ្នឹងខំណាស៊ូស៊ូលឺបើមិនស៊ូខ្លួនឯងទេអត់រស់រៀនមានជីវិតទេណាថ្ងៃ bye bye ជួបគ្នាពេលក្រោយ។